ងសម្បើមណាស់សំខាន់មកស្អីយើងគិតថាថាគៀនណាបាទអូនអអូនណាណាថាខ្លួនឯងអស់យើងចាយថាណាគៀនអូនណាថាខ្លួនឯងអស់យើងមើលចំណាយទុកទៀតចំណាយអស់យើងក្នុងសិក្សានេះចាយយើងនៅថាគៀនlinking đó luôn. Thì nó chbas trong chbas chiêng cái nó vô. Trâu bự lư chiêng. Cái nó đút chằng. Nó bị sna bắt phlương. Yeah.